ឲ្យកូនយកប្រីក្បាលតប៉ែក៏ព្រោះកំណត់អើវាជឺណាណាណាខែណាក៏ព្រោះកំណត់ចាអើវាអ្នកកំថាអញ្ចឹងប្រយ័ត្នទៅបងខឹងជួញបងថាណែមិននាងកំថាអញ្ចឹងប្រយ័ត្នទៅបងខឹងជួញបងថាចាស់អវរៈលោកបាននឹងចាណែណាក៏បងតប៉ែគេហៅតគ្រូសូនជឺណាណាមិននាងណាណាណាក៏បងតប៉ែគេហៅតគ្រូសូនបងតប៉ែអូតប៉ែចង់ណែបានតែចឹងនៃស្លូតបាទតប៉ែក៏តប៉ែចង់ឲ្យបានតែចិត្តនេះស្លូតបូនណាណាបានប្តីលោកគ្រូសូតសោកខ្ជិលបូនចាញ់សកលដែរជឿណាណាម្នាងណាសោកខ្ជិលបូនចៃសកលដែរអើនាងនិយាយចាំចាំមើលយប់ដល់ខ្ញុំមើលតប៉ែជឿជឿអើនាងនិយាយចាំចាំមើលយប់ដល់ខ្ញុំមើលតប៉ែមិនឲ្យគាត់ឯងហូបទេក៏ព្រោះកំណត់គាត់ឯងអញ្ចឹងជឿណាណាណាកាយណាក៏ព្រោះកំណត់គាត់ឯងអញ្ចឹងម៉ែម្នាងមិនឲ្យខ្ញុំស៊ីខ្ញុំក៏អត់មានន័យប្រកាន់ខឹងម៉ែម្នាងមិនឲ្យខ្ញុំស៊ីខ្ញុំក៏អត់មានន័យប្រកាន់ខឹងចាំមើលយប់នឹងខ្ញុំមិនឲ្យស៊ីនសោមជ្រូកជឿណាណាម្នាងណាខ្ញុំមិនឲ្យស៊ីនសោមជ្រូកអើវាមិនឲ្យខ្ញុំស៊ីខ្ញុំក៏មិនខ្ចីយកដៃទៅលូកអើវាមិនឲ្យខ្ញុំស៊ីខ្ញុំក៏មិនខ្ចីយកដៃទៅលូកចាំឲ្យអាកោឡងប៉ុណ្ណាទៅឡើងចាំមើលមកឈ្មោះប្រកបរកបណ្ណាបានម៉ែម្នាងណាចំហុយអាកោនៅកំដាក់នឹងពេងឯងដាក់នឹងចានម៉ែម្នាងណាចំហុយអាកោខ្ញុំដាក់នឹងពេងឯងដាក់នឹងចានអាកោឯងឡើងស្មាមាណអាណិតដាក់បងឲ្យស៊ីផងជឿណាណាម្នាងណាណាអាណិតដាក់បងឲ្យស៊ីផងប្រុសអីប្រុសចង្រៃហាឡើងអាពីនឹងដំបងប្រុសអីប្រុសចង្រៃហាឡើងអាពីអាដំបងជួបគ្នាចានគ្រាច្រើនចង់ឲ្យបងជៀងតតែទៅនៅវាលស្រីគួយបាទចង់ឲ្យបងជៀងតតែទៅនៅវាលស្រីគួយណាជីឯងនឹងរួចបាទខូចចិត្តគ្នាម្លឹងម្លឹងជឿណាណាអផោះណាបាទខូចចិត្តគ្នាម្លឹងម្លឹងខ្ជិលបូនចៃសកលដែរជឿណាណាមីនាងណាសោះខ្ជិលបូនចៃសកលដែរអើមីនាងនិយាយអញ្ចឹងចាំមើលយប់ដល់ខ្ញុំធ្វើតប៉ែអើមីនាងនិយាយអញ្ចឹងចាំមើលយប់ដល់ខ្ញុំធ្វើតប៉ែមិនឲ្យគាត់ឯងហូបទេក៏ព្រោះកំណត់គាត់ឯងអញ្ចឹងជឿណាណាណាកាយតាក៏ព្រោះកំណត់គាត់ឯងអញ្ចឹងម៉ែមីនាងណាមិនឲ្យខ្ញុំស៊ីខ្ញុំក៏អត់
ានឲ្យប្រកាន់ខឹងម៉ែមីនាងនឹងមិនឲ្យខ្ញុំស៊ីខ្ញុំក៏អត់មានឲ្យប្រកាន់ខឹងចាំមើលឲ្យយកនឹងខ្ញុំមិនឲ្យស៊ីសោមជ្រុំជឿណាណាមីនាងណាខ្ញុំមិនឲ្យស៊ីសោមជ្រុំឲ្យមីនាងមិនឲ្យខ្ញុំស៊ីខ្ញុំក៏មិនខ្ចីយកដៃទៅលូកឲ្យមីនាងមិនឲ្យខ្ញុំស៊ីខ្ញុំក៏មិនខ្ចីយកដៃទៅលូកចុំឲ្យអាកោដល់ប៉ុណ្ណាក៏ឡើងមកស្គប់រកមិនណាបានជឿណាណាណាកាយណាចាំមកស្គប់រកមិនណាបានម៉ែមីនាងណាចាំហុយអាកោក៏ដាក់នឹងពេងឯងដាក់នឹងចានម៉ែមីនាងណាចាំហុយអាកោខ្ញុំដាក់នឹងពេងឯងដាក់នឹងចានកោឯងឡើងស្មាមានអាណិតដាក់ប្តីឲ្យស៊ីផងជឿណាណាមីនាងណាណាអាណិតដាក់ប្តីឲ្យស៊ីផងដាក់ឲ្យប្រុសចង្រៃហាឡើងអាំងវាយ៉ាងដំបងប្រុសឲ្យប្រុសចង្រៃហាឡើងអាំងវាយ៉ាងដំបងឈូព្រាច្រើនគ្រាច្រើនដងនៅតែជាខ្ញុំអោមណាស់រួចជឿណាណាណាកាយតានៅតែជាខ្ញុំចង់មិននៅរួចបើចង់ឲ្យបងជាងតតែទៅនៅវាលស្រីគួយបើចង់ឲ្យបងជាតតែនៅវាលស្រីគួយណាជាឯងនឹងរួចបើខួចចិត្តគ្នាម្លឹងម្លឹងជឿណាណាមិនញាក់ណាបើខួចចិត្តគ្នាម្លឹងម្លឹងឯមើលឪក្បាលទៅពេកមើលកូនមកអ្នកឈរអស់លេងឃើញអត់មានប្រពន្ធមួយមិនសើបរួយនឹងកង្វល់ក្នុងចិត្តអ្នកសបាយភ្លេចគិតមានប្រពន្ធពីរស្មានថាស្រួលណាស់គិតមើលផងចောင်းនៅទីមួយវាកាចពីពីឆ្នាំអ្នកសហការខ្លាំងណាស់នឹងមិនដែលប្រទះទេណាលោកអើយសហការខ្លាំងណាស់នឹងមិនដែលប្រទះទេណាលោកអើយទៅផ្ទះទីមួយលោកស្រីទីពីរគេខឹងសបាទីមួយលោឡាជាប្តីពេញសិទ្ធមានកូន2-3ទីពីរលោឡាគេថាលោកប្រុសលោកឯងជាប្តីកូនខ្ញុំប្រុសស្រីទាំងពីរទាំង3តើគិតយ៉ាងណាកូនខ្ញុំប្រុសស្រីទាំងពីរទាំង3តើគិតយ៉ាងណាខាងណែក៏កូនក៏នក៏កូនវងវែងហើយខ្ញុំលុយចាយនឹងកធំប្រាក់ខែនឹងកតិចចង់ឈួតលីលាគិតអ្វីមិនចេញពិបាកចិត្តណាស់មានតែផឹកស្រាចូលផ្ទះកាលណាពេលស្វឹងស្រាដេកលក់ធ្វើហីចូលផ្ទះកាលណាពេលស្វឹងស្រាដេកលក់ទួលក្នុងចិត្តអណាសបាយភ្លេចគិតមានប្រពន្ធពីរស្មានថាស្រួលណាស់គិតមើលផងចង់ទី1វាកាចទី2វាឆ្នាណាសហាយខ្លាំងណាស់ណាស់មិនដែលប្រទះទេណាលោកអើយអុយសហាយខ្លាំងណាស់ណាស់មិនដែលប្រទះទេណាលោកអើយនៅផ្ទះទី1លោកស្រីទី2គេខឹងសបាទី1លោឡាជាប្តីពេញសិទ្ធមានកូន2-3ទី2លោឡាគេថាលោកប្រុសលោកឯងជាប្តីអូខ្ញុំប្រុសស្រីទាំងពីរទាំង3តើគិតយ៉ាងណាអូខ្ញុំប្រុសស្រីទាំងពីរទាំង3តើគិតយ៉ាងណាកណែក៏កូនកណក៏កូនវងវែងហើយខ្ញុំលុយចាយនឹងកធំប្រាក់ខែនឹងកតិចចង់ឈួតលីលាគិតអ្វីមិនចេញពិបាកចិត្តណាស់មានតែផឹកស្រាចូលតែកាលណាពេលស្វឹងស្រាដេកលក់ធ្វើអីចូលតែកាលណាពេលស្វឹងស្រាដេកលក់ទល់